ពួកឯងចាំយើងយូរឯង ចុយឡានថ្មីទៀតអើយ ឡានណាសេរីចុងក្រោយមកអញកុំលេងយ៉ាត់ខូចឆឡនអញ យើងកំចៃឯងដែរយើងទៅបាត់ក្រុមហ៊ុនពីកន្លែង ពួកឯងឥឡូវសើជោគជ័យទាំងអស់នេះ លោកឯងដងថ្ងៃសងលុយខ្ញុំហើយមិនប្រកាច់យកសងខៃលោកឯងខ្ចីខ្ញុំថាយកមកបើកក្រុមហ៊ុនវិនិយោគទុនស្អីលោកឯងនេះ សក់ណាបានហ្នឹងទៅទៅវិញហើយពួកឯងចាំពួកយើងយូរហ៎ហ៎ ជួយឡានថ្មីមែនណា ឡានណាសេរីចុងក្រោយហើយតម្លៃក៏មិនអន់ដែរបាទកុំប៉ះកុំលេងយ៉ាត់ខូចឆឡនអញ យើងកំចៃឯងដែរយើងទៅបាត់ក្រុមហ៊ុនពីកន្លែងកូនចៅយើងក៏ច្រើនទៀតប្រាក់ចំណូលយើងចូលរាប់លានចឹងហើយយកខ្វះលុយប្រាវ៉ាញ់ទៅ អត់ចានេះ អើយយើងកុំអត់ដែរវើយយើងក៏ដោះឡានពីរដែរហ្នឹងគាត់ដល់ស្រាប់ហើយក៏ដោះឡានចំណូលមិនដឹងហើយ មើលទៅពួកឯងឥឡូវសើជោគជ័យទាំងអស់នេះ ណែលោកលោកឯងដងថ្ងៃសងលុយខ្ញុំហើយមិនប្រកាច់យកសងខៃលោកឯងខ្ចីខ្ញុំថាយកមកបើកក្រុមហ៊ុនវិនិយោគទុនស្អីលោកឯងនេះហើយមិនពេលតែខ្ចីខ្ញុំមិនក៏ចរិតថ្លៃធ្នូមែនដល់ពេលដល់ថ្ងៃសងមិនក៏ចរិតថោកទៀតមែនឲ្យខ្ញុំមកឡែឡែនៅកន្លែងហ្នឹងមែនហ៎អឺស្អី អត់ទៅផងនាងអាចទុកពេលឲ្យខ្ញុំពីថ្ងៃទៀតបានអត់ បែបកែទុកពេលស្អីអូមើលទៅពួកម៉ាក់លោកឯងស្រាប់កូនមានហៃសូទៀតមិនមិនខ្ចីលុយពួកវាឲ្យខ្ញុំមកឡើងមក ហ្នឹងហើយខ្ញុំកំពុងតែដោះស្រាយធៀមខ្ចីគាត់ឥឡូវទុកពេលខ្ញុំពីមួយថ្ងៃទៀតណា អើយើងទុកពេលក៏បានដែរ3ថ្ងៃទៀតយើងមកយកតើអត់បានរឿងអីហើយសោឡានហ្នឹងយើងយកទៅ ណែបងបងឯងអស់ពីខ្លួនហើយហើយបើឲ្យខ្ញុំមកធ្វើអីម៉េចបងចាប់ខ្ចីលុយខ្ញុំមែន ហ្នឹងហើយពួកឯងទាំងអស់គ្នាខ្ញុំកំពុងតែតខ្លាំងណាខ្ញុំត្រូវការលុយជាង100000អញ្ចឹងណាពួកយើងជាបងប្អូនល្អអញ្ចឹងពួកឯងអាចឲ្យខ្ញុំខ្ចីម្នាក់តិចម្នាក់តិចសិនដើម្បីដោះតមទ្រាសិនបានអត់ នេះអានេះហើយមិនណាហើយអួតហើយឥឡូវហើយមកជួយគាត់តិចទៅ ជួយក្បាលអីអីឡានអញបងលួចឯងហើយអញក៏ត្រូវការប្រើការលុយដែរអញមិនអាចឲ្យលុយគេខ្ចីបានទេព្រោះក្រុមហ៊ុនអញត្រូវបវលុយបើសិនជាអញឲ្យគេខ្ចីក្រុមហ៊ុនអញនឹងអាលាយហើយលុយក៏ដល់ប្រពន្ធអញដែរអញមិនអាចឲ្យខ្ចីបានទេអ្នកហួរកែមានក្រាស់ឡានហើយនេះឲ្យមិនជួយគាត់សិនទៅ អាភ្លើយើងមានក្រាស់ឡានបណ្ណាយើងយើងធ្វើកាចាស់ឲ្យមកអស់មករាល់ថ្ងៃខ្ញុំអត់ទេជួនទេវើយពេលខ្លះរត់បងឲ្យជួនបានផងនេះអាវិញនេះអាសល់ច្រើនណាអាជួយរបស់ខ្លះទៅ សល់ច្រើនចេះសល់ហើយប៉ុន្តែលុយកាក់យើងយើងត្រូវការទឹកដាក់ដែរវើយបាយលបងខ្ញុំទៅអូនហើយខ្ញុំមានពេលតលេឲ្យ បងឥឡូវខ្ញុំដល់ពេលទៅហើយហើយសក់ណាក្បាលហ្នឹងទៅខ្ញុំទៅវិញហើយ លោកបងខ្ញុំណាមិនសម្រាប់ឲ្យជួយលោកបងទេមួយទៅអស់ទៅដែរ ហើយចុះឯងនៅធ្វើអីទៀតឯងទៅទៅយើងដឹងថាឯងក៏គ្មានលុយដូចពួកវាអញ្ចឹង បងកាតនេះមានលុយ2000ដុល្លារវាមិនច្រើនទេបងប៉ុន្តែវាអាចជួយដោះទាល់បងមួយគ្រាបានបើសិនជាមិនទាន់គ្រប់គ្រាន់ទេអឺហើយនេះសល់ឡានតែវារៀងចាស់បន្តិចហើយបងតែវាអាចជួយដោះទាល់បងបានចឹងខ្ញុំទៅសិនហើយណាបង ជិះសិនតាមពិតទៅបងវាគ្មានខ្សែធនអីទេនេះដោយសារតែបងណាបើប្រេនថ្មីកាហ្វេ DW នេះហើយបងចង់រកអ្នកគ្រប់គ្រងថ្មីតែពួកវាគ្មានអ្នកណាស័ក្តិសមជាមួយនឹងគ្រប់គ្រងតំណែងថ្មីនេះទេអញ្ចឹងបងគិតថាអ្នកដែលស័ក្តិសមគឺមានតែតំណែងម្នាក់គត់ បងតែខ្ញុំរៀនបានតិចទេបង អូរៀនបានតិចមិនសំខាន់ទេសំខាន់ណានៅក្នុងចិត្តមានសន្តានជាមនុស្សទៅបានទេ បើឯងឃើញអត់ពួកវាតែឃើញមួយឯងធ្លាក់ខ្លួនអញ្ចឹងមានក្បាលពួកវាអីមកហ៊ាននៅជួយមួយឯងហ្នឹងឯងដែលមួយឯងថាពួកម៉ាក់មួយឯងល្អឥឡូវមួយឯងឃើញសន្តានពួកវានៅ ហ្នឹងហើយបងអរគុណអណៃឯងតែមិញនេះអូនឯងសំដែងឡើងដូចការពិតតែម្ដងតអូនទៅនោះបងមានរង្វាន់ឲ្យអូនឯងនេះឡាននេះចាប់ពីពេលនេះទៅជាឡានរបស់អូនឯង ពីគេបងតែខ្ញុំមិនទាន់បានធ្វើការឲ្យបងផង ពួកឥឡូវអូនឯងខ្លាចជាមេគេហើយ តំណែងនេះណៃត្រូវធ្វើឲ្យបានល្អណែឥឡូវចូលទៅដល់បងដើរលេង អូយអរគុណណាស់បង